Đấy ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំចង់បាត់បង្ហាញធ្វើឆាតសក់ជាមួយនឹងសាច់ជ្រូកដើម្បីញ៉ាំបាយថ្ងៃត្រង់នៅសិប្បកម្មរារីចាហើយនឹងគ្រឿងផ្សំជាមួយផលិតផលរារីនាងខ្ញុំចាខ្ញុំដាក់គ្រឿងជាមុនហើយនាងខ្ញុំក៏មិនភ្លេចនៅផលិតផលខ្លួនឯងដែរពុកម៉ែបងប្អូនគឺទឹកប្រេងខ្យងរបស់សិប្បកម្មរារីនាងខ្ញុំចាដើម្បីបន្ថែមភាពឈ្ងុយឆ្ងាញ់រសជាតិនិយាយទៅចង់ឲ្យពុកម៉ែបងប្អូនសាកហើយនឹងជួយឲ្យច្បល់នឹងមតិផងដែរនេះផលិតផលទឹកប្រេងខ្យងនេះគឺតែចេញនៅក្នុងខែនេះឯងចាហើយទន្ទឹមនឹងដែរនាងខ្ញុំសូមថែមទឹកសៀងចាគឺពីផលិតផលសិប្បកម្មរារីនាងខ្ញុំដែរចាសាច់បានឆ្អិនរួចរាល់ហើយឥឡូវខ្ញុំដាក់សសក់ចូលហើយចំពោះសសក់នេះដែរគឺខ្ញុំដាំខ្លួនឯងចាហើយសូម្បីតែបេះក៏បេះយកមកខ្លួនឯងតែឥឡូវទៅឆាតសក់នេះខ្ញុំចិត្តឆ្អិនហើយពីព្រោះចិត្តដល់ម៉ោងសម្រាប់ផងដែរហើយទន្ទឹមនឹងនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានជួយគាំទ្រនឹងផលិតផលសិប្បកម្មរារីនាងខ្ញុំហើយនាងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងបន្តគាំទ្រផលិតផលសិប្បកម្មរារីដែលជាកូនខ្មែរពិតច្នៃប្រឌិតឡើងខ្ញុំផ្ទាល់តែម្ដងចានាងខ្ញុំសូមអរគុណច្រើន